ខ្ញុំត្រូវការអារម្មណ៍ត្រជាក់ស្រស់ស្រាយខ្ញុំត្រូវការ Minute Maid Refresh រួចជាតំបងមួយជូរតំបងមួយជូរស្រស់បែបធម្មជាតិសោះតែខ្ញុំចូលចិត្តត្រជាស្រស់ស្រាយជាមួយ Minute Maid Refresh ស្រស់ស្រាយសប្បាយអារម្មណ៍បែបធម្មជាតិ